បាទសូមគោរពជំរាបសួរទូរទស្សនិកជនទាំងអស់ជាទីមេត្រីបាទនៅវេលាព្រឹកនេះគណៈពេលនេះខ្ញុំនឹងធ្វើការសម្ភាសទៅដល់តំណាងមេដាបេដាអ្នកអាណាព្យាបាលរបស់សិស្សានុសិស្សនៃសាលាបឋមសិក្សាហ៊ុនសែនកោះអន្លង់ចិនបាទគោរពជំរាបសួរលោកពូតើលោកពូអាចណែនាំខ្លួនឲ្យទស្សនិកជនយើងស្គាល់ពីលោកពូបានដែរទេពូបាទខ្ញុំបាទឈ្មោះមុំសមេតជាឪពុករបស់សិស្សឈ្មោះមេតវិជ្ជការដែលរៀននៅថ្នាក់ទី4កបាទនៅពេលដែលបានចូលរួមកម្មវិធីព្រឹកមិញតើលោកពូមានចំណាប់អារម្មណ៍ដូចម្តេចដែរលោកពូអាចបង្ហាញទៅទស្សនិកជនយើងបានទេលោកពូបាទខ្ញុំបាទមានអារម្មណ៍សប្បាយរីករាយណាស់ដោយបានគណៈកម្មការចម្រុះជាពិសេសលោកនាយកនិងប្រសង់ក្រុមការងារទាំងអស់បានចុះមកបើកបវេសនកាលឆ្នាំថ្មីឆ្នាំ2026នេះបាទអញ្ចឹងលោកពូមានអ្វីសំណូមពរទៅកាន់សាលាឬក៏អាជ្ញាធរនៅក្នុងសង្កាត់កោះឡុងចិនយើងនេះដែរទេលោកពូបាទខ្ញុំបាទមានសំណុំពរខ្លះដល់អាជ្ញាធរលោកនាយកនិងលោកគ្រូទាំងអស់ដោយជាការកន្លងហើយលោកបានខិតខំយកចិត្តទុកដាក់បង្រៀនឲ្យកូនខ្ញុំបានចំណាត់ថ្នាក់ជាលេខ2លេខ5ទោះជាពេលនេះក៏ដោយក៏ខ្ញុំនៅតែត្រេកអរហើយនឹងសូមឲ្យលោកគ្រូទាំងអស់ជួយជំរុញបន្ថែមដើម្បីឲ្យសិស្សានុសិស្សនិងកូនខ្ញុំបានទទួលជាលេខ2រាល់ឆ្នាំបាទសូមអរគុណលោកពូបាទជាចុងក្រោយសូមជូនពរលោកពូឲ្យជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយបាទអរគុណលោកពូបាទជំរាបសួរបងស្រីតើបងស្រីអាចណែនាំខ្លួនឲ្យទស្សនិកជនយើងស្គាល់បន្តិចបានទេបងចានេះខ្ញុំមកសួរដារីអាណាព្យាបាលសិស្សរៀនថ្នាក់ទី3កឈ្មោះហេងអ្នកតាបាទនៅពេលដែលបានចូលរួមកម្មវិធីព្រឹកមិញតើបងស្រីមានចំណាប់អារម្មណ៍ដូចម្តេចដែរចំពោះការបើកបវេសនការនៅព្រឹកមិញនេះបងមានអារម្មណ៍សប្បាយរីករាយកូនបានសរសើរអញ្ចឹងបងមានសំណូមពរអីទៅដល់សាលាឬក៏អាជ្ញាធរដែលគ្រប់គ្រងនៅសង្កាត់កោះឡុងចិនឲ្យគ្រូអ្នកគ្រូជួយបង្រៀនកូនបានចាំចាបាទជាចុងក្រោយក៏សូមអរគុណទៅដល់បងស្រីនិងលោកពូដែលបានចូលរួមផ្ដល់នៅការសម្ភាសនិងមតិសំណុំពរមកកាន់សាលានិងអាជ្ញាធរដែលនៅសង្កាត់កោះឡុងចិននេះទាំងមូលបាទសូមអរគុណបាទមុននេះខ្ញុំបានធ្វើការសម្ភាសតំណាងមេដាបេដានិងអាណាព្យាបាលសិស្សរួចមកហើយបាទឥឡូវនេះសូមជួបជាមួយនឹងតំណាងសហគមន៍វិញម្ដងបាទតើគាត់មានចំណាប់អារម្មណ៍ដូចម្តេចដែរនៅវេលានេះបាទជំរាបសួរបងតើបងមានចំណាប់អារម្មណ៍ដូចម្តេចដែរក្រោយពីបានចូលរួមកម្មវិធីបើកបវេសនការឆ្នាំសិក្សាថ្មីនៃសាលាបឋមសិក្សាហ៊ុនសែនកោះឡុងចិននៅព្រឹកនេះបងបាទជាដំបូងសូមជម្រាបសួរទស្សនិកជនទាំងអស់បងប្អូនជាពលរដ្ឋនៅក្នុងមូលដ្ឋានសង្កាត់កោះឡុងចិនទីគោរពរាប់អាននៅក្នុងព្រឹកនេះខ្ញុំមានក្តីសំណោះរីករាយណាស់ដែលបានចូលរួមជាមួយនឹងលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនគួយសិស្សានុសិស្សនៅថ្ងៃបើកបវេសនការឆ្នាំសិក្សាថ្មី2026នៅសាលាបឋមសិក្សាហ៊ុនសែនកោះឡុងចិនយើងហើយខ្ញុំសង្កេតឃើញថាការរៀបចំនៃកម្មវិធីបើកបវេសនការនេះបានរៀបចំទៅប្រព្រឹត្តទៅដោយភាពរលូនហើយបានសមរម្យនៅក្នុងមូលដ្ឋានយើងនេះហើយឃើញថាអាណាព្យាបាលសិស្សមេដាបេដាក៏បានជើញចូលរួមច្រើនហើយក្នុងនោះក្នុងនាមគណៈកម្មការសាលាមួយរូបដែរខ្ញុំក៏បានឃើញពីការចូលរួមរបស់សប្បុរសជនអាណាព្យាបាលសិស្សគាត់បានចូលរួមឧបត្ថម្ភគ្រប់គ្រងកម្មវិធីយើងតាំងពីការជួលរោងរៀបចំកន្លែងវេទិកាបានសមរម្យហើយក្នុងនាមអាជ្ញាធរក៏ដូចជាក្នុងនាមសហគមន៍មួយរូបខ្ញុំសូមថ្លែងអំណរគុណលោកនាយកលោកគ្រូអ្នកគ្រូទាំងអស់សប្បុរសជនទាំងអស់ដែលជានិច្ចការលោកតែងតែចូលរួមឧបត្ថម្ភគ្រប់គ្រងរាល់កម្មវិធីទាំងអស់សម្រាប់ការអភិវឌ្ឍសាលារៀនយើងខ្ញុំហើយក៏ដូចជាអរគុណដល់ថ្នាក់ដឹកនាំក៏ដូចជារាជរដ្ឋាភិបាលមានមន្ត្រីអប់រំយុវជនការិយាល័យអប់រំក្រុងតាខ្មៅយើងដែលជានិច្ចការលោកតែងតែយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍក្នុងការបង្កើតនៅមូលធនធានមនុស្សក៏ដូចជាការណែនាំសម្រាប់ការអភិវឌ្ឍសាលារៀនយើងរហូតមកដល់ប៉ុណ្នេះហើយមិនភ្លេចទេអរគុណដល់សប្បុរសជនទាំងអស់ក្រុមការងាររាជរដ្ឋាភិបាលទាំងអស់ដែលបានជួយឧបត្ថម្ភមកសាលារៀនយើងមានតាំងពីអគារសិក្សាមានតាំងពីរបងយើងធ្លាប់កំសត់កម្រពីមុនមករហូតដល់ពេលនេះយើងមានសមិទ្ធផលគួរជាទីមោទនៈសម្រាប់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានសង្កាត់កោះឡុងចិនយើងហើយឆ្លៀតក្នុងឱកាសពេលនេះខ្ញុំតំណាងជូនលោកចៅសង្កាត់ដែរលោកមិនបានចូលរួមនៅសារលោកជាប់កម្មវិធីខ្ញុំតំណាងសូមចូលរួមអបអរសាទរជាមួយនឹងលោកគ្រូអ្នកគ្រូបងប្អូនគួយសិស្សានុសិស្សទាំងអស់នៅក្នុងថ្ងៃបើកបវេសនកាលឆ្នាំសិក្សាថ្មីនេះបាទ
មានសំណុំពរអ្វីមកកាន់សាលាបឋមសិក្សាហ៊ុនសែនក៏លោកចិនយើងនេះដែរទេបង បាទនៅក្នុងនាមអ្នកតំណាងសហគមន៍ខ្ញុំសូមសំណូមពរដល់អ្នកអាណាព្យាបាលមេដាបេដាសិស្សទាំងអស់ចូលរួមគាំទ្រការអភិវឌ្ឍសាលារៀនយើងតលតែមានការចូលរួមហើយមានការអភិវឌ្ឍអញ្ចឹងទេស្នើឲ្យបងប្អូនទាំងអស់ចូលរួមគាំទ្រតិចក្តីច្រើនក្តីដើម្បីអភិវឌ្ឍសាលារៀនយើងហើយក៏សូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានចូលរួមតាំងពីសម្ភារៈថវិកាក៏ដូចជាធនធានផ្សេងៗដើម្បីអភិវឌ្ឍសាលារៀនយើងហើយថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំទាំងអស់ដែលបានចូលរួមឧបត្ថម្ភកន្លងមកហើយសំណូមពរដល់អ្នកអាណាព្យាបាលសិស្សទាំងអស់ជួយណែនាំជួយបង្ហាត់បង្រៀនក៏បន្ថែមក្រៅពីម៉ោងសាលារៀនយើងជាអ្នកអាណាព្យាបាលត្រូវតែជួយជំរុញបន្ថែមសិស្សកូនទាំងអស់ដែលនៅសាលារៀនគ្រូបានបង្រៀនបន្ថែមហើយប៉ុន្តែយើងអាណាព្យាបាលសិស្សមេដាបេដាត្រូវតែជំរុញបន្ថែមទៀតទើបការអភិវឌ្ឍសមត្ថភាពកូនយើងបានលឿននិងបានលូតលាស់ទៅមុខសូមអរគុណខ្ញុំនឹងធ្វើការសម្ភាសទៅដល់តំណាងលោកគ្រូអ្នកគ្រូនៃសាលាបឋមសិក្សាហ៊ុនសែនក៏លងចិនបាទជំរាបសួរលោកគ្រូបាទជំរាបសួរ បាទតើថ្ងៃនេះលោកគ្រូមានចំណាប់អារម្មណ៍ដូចម្តេចដែរចំពោះកម្មវិធីបើកបរិសនការឆ្នាំសិក្សាថ្មីនេះ បាទអរគុណលោកគ្រូចំពោះក្រោយពីបើកបរិសនការថ្មីនេះតាមខ្ញុំមើលទៅគឺមានភាពទៅអធិកធមហើយសប្បាយរីករាយមែនតើហើយមួយវិញទៀតមើលទៅឆ្នាំហ្នឹងគឺជាឆ្នាំមួយដែលខ្ញុំបាទត្រឹមតែជាគរុកសិស្សនៃសាលាគ្រួសារប៉ុន្តែអនាគតនឹងក្លាយទៅជាគ្រូបង្រៀននៅទីនេះមែនប៉ុន្តែខ្ញុំបានចូលរួមពិតជាមានសេចក្តីសោមនស្សរីករាយហើយនឹងមានភាពសប្បាយក្រៃលែងដែលមានវត្តមាននៅទីនេះផងដែរជាចុងក្រោយតើលោកគ្រូមានសំណុំពរអ្វីមកកាន់សាលាបឋមសិក្សាហ៊ុនសែនយើងនិងអាណាព្យាបាលសិស្សនិងសហគមន៍យើងទាំងមូល បាទចំពោះសំណុំពរខ្ញុំវិញគឺសូមឲ្យអាណាព្យាបាលនិងលោកគ្រូអ្នកគ្រូទាំងអស់ចូលរួមគ្នាដើម្បីបង្ហាត់បង្រៀនឬក៏ជួយជំរុញដល់ការសិក្សារបស់សិស្សានុសិស្សទាំងអស់ឲ្យទទួលបានជោគជ័យនិងក្រេបយកចំណេះវិជ្ជាប្រកបដោយភាពជោគជ័យនិងធ្វើឲ្យសង្គមដើម្បីយកទៅអភិវឌ្ឍសង្គមឲ្យសង្គមយើងមានភាពរីកចម្រើនផងដែរសូមអរគុណ